អរគុណផងដែរដល់គម្រោងដីឡូលំនៅឋានវ៉ាន់ណេតសុវណ្ណភូមិដែលស្ថិតនៅក្នុងខណ្ឌកំបោររាជធានីភ្នំពេញទល់មុខផ្សារបៃចានផ្លូវក្រវ៉ាត់ក្រុងលបឿនលឿនលេខ42ដែលជាតំបន់អភិវឌ្ឍន៍មានរោងចក្រសហគ្រាសនិងជាទីប្រជុំជនផងទីនោះគឺមានប្រព័ន្ធទឹកប្រព័ន្ធលូប្រព័ន្ធភ្លើងគ្រប់គ្រាន់ហើយអធិជនដែលជឿនៅគម្រោងដីឡូវ៉ានេសវណ្ណភូមិទទួលបានប្លង់រឹង 100% ដោយមានទំនុកចិត្តខ្ពស់និងមានលោកយុទ្ធរាជានីជាម្ចាស់គម្រោងដោយសហការីរបស់ក្រុមហ៊ុនវ៉ានេសវណ្ណភូមិបាទគឺរងចាំទទួលរយៈអធិជនគ្រប់ម៉ោងពេលធ្វើការតែម្ដង